Ngày say quý đã to đi hơi ở quên chương lo tiền đó tiền say ông mai ơi quý tâu hiền quý bài lời nghe nhai kinh tai pi sập bài à ai hư ha à khla phật sa à khla hát chùa ba rây ជួបផឹកទាំងប្រទាំងស្រីចូលដៃនំគ្នាជួងមកខ្លះមានសង្សារវាសឹកសាលែងចូលចិត្តជ្រុលកញ្ជ្រុលជ្រុលខ្លួនពងធំស្ដាយខ្លួនក៏មកស្ដាយព្រមចារីយំសោកអាដៃគិតក្លែងសំឡាប់ខ្លួនទៅសម័យលើថាទៅទៅទៅស្រីនេះយើចំចំទៅវាមិនសុខកិនថៃខ្លះវិញទៅតាមប្រុសខ្លះវិញទៅតាមស្រីមានអាខ្លះជួបម៉ាក់មានអាខ្លះវិញជួបបារីផឹកស៊ីអញ្ញាញ៉ៃមិនខ្វល់ពីម៉ែអ៊ុំជាតំពេតឡងរស្មីបែកទៅគុំក្រុមតបោនេះយើចំចំទៅអូអានេះក៏យ៉ាងវាក៏ខ្ញុំសឹកសាគឺអនាគតលោមិនបាច់មកធ្វើពលក៏ក្រីក្ររហេមរហាំអាណិតអើម៉ែសូមកុំដើរតាមមកក្មេងតែខ្ញុំជិងរៀនតាមធ្វើតាមវាមិនអស់ជុំរៀងបត់នេះផ្ញើជូនស្ទាវបែកស្លុយជុំរៀងមានអត្ថន័យត្រូវយូគិតពិចារណាទៅខំសឹកសាប្រឹងប្រែងរៀនសូត្រកុំធ្វើជាក្មេងក្បាលខូចអនាគតក៏រហា